មួយរយៈកាលចុងក្រោយនេះព្រឹត្តិការណ៍សហគមន៍20កុម្ភៈបាននាំឲ្យកម្ពុជាមានអ្នកឆ្លងច្រើនជាកំហុកមានទាំងចាស់ចរាមានទាំងកុមារាកុមារីស្ត្រីមានផ្ទៃពោះនិងកូនង៉ែតកូនង៉ាចាស់ណាស់ត្រូវបានរកឃើញថាមានវិជ្ជមានកូវីដ-19ជាបន្តបន្ទាប់តម្រូវឲ្យរៀបចំសម្ភារៈឡើងឡានពេទ្យជាបន្ទាន់ដើម្បីទៅព្យាបាលមេរោគដល់កាយសាហានេះឲ្យបានទាន់ពេលវេលា ចាស់ណៃថ្មីថ្មីនេះតាមរយៈវីដេអូប្រមាណ2នាទីដែលផ្ដល់ដោយភេកធីតាក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោបានបង្ហាញឲ្យឃើញពីសកម្មភាពអ្នកម្ដាយមួយរូបបីកូនតូចដែលមានអាយុទើបតែ3ខែទៅធ្វើតេស្តមេរោគកូវីដ-19នៅកន្លែងយើងសម្ណាក់ដោយរំពឹងបែបបន់ឲ្យឆ្លងផុតនៅមេរោគដ៏កំណត់នេះកុំឲ្យធ្លាក់មកលើក្រុមគ្រូសាររបស់នាងតែជាអកុសលបាទទោះបីជាមានការបួងសួងសុំអង្វរតថ្លៃជាមួយនឹងអរុករណ
រថយន្តសម័យដឹកយកទៅព្យាបាលជំងឺកូវីដ-19បាត់ទៅហើយបាទហើយមានតការជូនពរទៅដល់ក្រុមគ្រួសារគាត់ឲ្យឆាប់ជាសះស្បើយពីជំងឺដ៏ប្រឡាយមួយនេះផងដែរបាទចំពោះអត្ថបទព័ត៌មាននេះដែរខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា